អាយ៉ាបើសម្រាប់កាន់តែមានសង្ឃឹមគណៈសាស័យម្នាក់ទៀតនៅអាមេរិកចេញមកទម្លាយឲ្យដឹងឈ្មោះវិចារាដែលជាអ្នករំលខោនប្រះរាជត្របបើយើងតាមការចេញផ្សាយនៅថ្ងៃទី2ខែតុលាឆ្នាំ2023ជាមួយនឹងដំណើរខ្មែរដែលជាកិច្ចសម្ភារពិសេស ជាមួយនឹងអ្នកស្រីសេងអតុំនិងអតិតៈមបបកញ្ញាគឺលោកស្រីហនុបាដែលសត្វថ្ងៃលោកស្រីមានអាយុ80ឆ្នាំទៅហើយកំពុងរស់នៅសហរដ្ឋអាមេរិកដែលតាមប័ណ្ណសម្ភារជាមួយនឹងលោកវរៈវរនីអតិតៈមបបកញ្ញាលោកស្រីហនុបាបានបញ្ជាក់ថាគាត់កើតនៅក្នុងឆ្នាំ1942អ្នកស្រីប្រាប់ថាអ្នកស្រីកើតដឹកភ្នំពេញជាកូនអ្នកភ្នំពេញតែម្ដងប៉ុន្តែខ្ញុំទៅរួមលកខាន់លួងតាំងពីអាយុ9ឆ្នាំរហូតដល់ខ្ញុំមានប្ដីការខ្ញុំមុនមានប្ដីនោះ បផតិវីពួកបាក់ខ្ញុំហើយនៅក្នុងវាំងគឺខ្ញុំដើរខ្ទេចតែម្ដងឆ្ល ாய் ចំនួនតានឹងអ្នកស្រីសេងមុំតាបងធ្លាប់លឺឈ្មោះវជរាទេការសំនន់នោះលោកស្រីហនុបាបានឆ្ល ாய் ភ្លាមភ្លាមមិនស្ទាក់ស្ទើរថាស្គាល់ការពីចំណងប៉ុន្តែមិនដឹងថាម៉ែរបស់បឺតសម្ដ្រាច់ឬក៏អីខ្ញុំមិនដឹងទេដឹងថាឈ្មោះវជរាហើយការនងវជរានេះមិនមែនរំចំនួនជាមួយនឹងលោកស្រីទេដោយសារអាយុខុសគ្នា ហើយវិចារណានឹងគឺដឹងតែមុនឈ្មោះអង្គេរាហើយព្រោះឈ្មោះអង្គេរាប្រឡងបវកកញ្ញាជាមួយនឹងខ្ញុំដែរព្រោះអីគាត់ជាប់នឹងលោកសមុទ្រពេលនោះគាត់ជាប់សមុទ្រហើយហើយលោកស្រីហនុបាបានបញ្ជាក់ទេថាគាត់ស្គាល់ឈ្មោះវិចារណានេះប៉ុន្តែមិនដឹងជិតកោអ្នកណាទេប៉ុន្តែឈ្មោះវិចារាវិចារាំងនឹងមានព្រោះកាលនោះខ្ញុំរំលងលខោនលุงវិចារាំងឃើញដែរខ្ញុំដឹងថាមានឈ្មោះវិចារណានឹងរំលងនៅលខោនលุงដែរកបណ្ដាលខ្ញុំមិនដាច់បាននិយាយរកគ្នាទេព្រោះកាលនោះនៅតូចៗដែរ ហ <laughs> ើយលោកស្រីបញ្ជាក់ថាមិនមែនបិចារាកូនលួងសារ៉ាមរទេចាំបញ្ចប់នៃកិច្ចសម្ភារៈរវាងលោកវរៈវរនីហើយនិងអ្នកស្រីសេមតុមនិងអ្នកស្រីហនុបាននោះលោកវរៈវរនីក៏បានប្រាប់នៅនីតិចុងក្រោយថានេះគឺជាចំណុចមួយដែលបង្ហាញថាអ្នកស្រីហនុបានក៏ធ្លាប់បានស្គាល់និងធ្លាប់ឮឈ្មោះវិចារានេះដែរប៉ុន្តែគាត់ប្រាប់ពាក្យមួយថាថាជាម្ដាយរបស់លោកបើសម្ដ្រាច់ឬក៏មិនដឹងដែរ ព្រឹកក៏បានបាយគ្រាក្រោយមកទៀតដូច្នេះសរុបសេចក្តីមកឈ្មោះវិចារណានឹងគឺមានរួមនៅក្នុងលខោនប្រតិជាទ្របគឺដូចតនឹងអ្វីដែលលោកបិទសម្ដែងបានបញ្ជាក់ប្រ៥មហាជូនធម្មតារបស់លោកឈ្មោះធីមវិចារណានឹងជាអ្នករំនៅក្នុងវងលខោនប្រតិជាទ្របដែរប៉ុន្តែបើតាមអតិតកបវកញ្ញាអ្នកស្រីហនុបាមិនបានភ្ជាប់ជាមួយនឹងត្រកូលធីមវិចារណាទេគ្រាន់តែដឹកថាឈ្មោះវិចារណាវិចារណាដែលរួមនៅក្នុងលខោនប្រតិជាទ្របនោះតែប៉ុណ្ណោះ លើឆ្នេះសូមបងប្អូនស្ដាប់និងពិចារណាថ្លឹងថ្លែងទាំងអស់គ្នា